បាទជំរាបសួរពិសិដ្ឋបងអូនបាទជំរាបសួរបងបាទសុខសប្បាយបងបាទសុខសប្បាយបងអូខេហើយគឺតែវាយថៃត្រឡប់អាទិត្យមុនណាបាទបងបាទហើយមានឈ្មោះវាយណាទៀតគឺអត់មានទេបងអត់តមានទេបាទបាទវាយថៃជាក់បងប្អូនម្ដងទៀតនោះប្រហែលដងសិតប៉ះអន្តរជាតិគឺ25ដងបង25បាទលទ្ធផលឈ្នះទាំងអស់ទាំងអស់ណាស្លាប់បានស្លាប់22ដងអូខេឥឡូវអត់តមានឈ្មោះវាយទេបាទបាទហើយថ្ងៃនេះបងយកខណ្ឌកម្មឲ្យបាទមកជូនបាទហើយខវិការនេះក្នុងនោះមានលុយបង100,000រៀលបាទក្រៅពីហ្នឹងលុយបងប្អូនទាំងអស់បាទបាទសរុបទាំងអស់ម៉ានសិតសរុបទាំងអស់170,000បាទ170,000បាទអញ្ចឹងលុយបងប្អូន160,000បាទបាទលុយបង100,000បាទមានអារម្មណ៍យ៉ាងណាសិតហើយជាលើកទីម៉ានអីដែលមានបងប្អូនយើងចូលតិចតិចតិចអញ្ចឹងយកមកជូនបងប្អូនគឺលើកនេះលើកទី1ច្រើនអញ្ចឹងបងបាទគឺបងប្អូនក៏ស្រឡាញ់ខ្ញុំអញ្ចឹងបាទជួយអូបថំយកទឹកប្រាក់មកតាមបងកំសុំបាទឥឡូវតាមទទួលបងណាបាទទទួលហើយបងមានតែគិតឲ្យថាងអាចថានឹងបងប្អូនរីម្នាក់មួយរៀលពីររៀលប្រសិន2សេនមកជួយបងប្អូនបានប៉ុណ្ណឹងគឺអត់នឹកស្មានហ្នឹងបាទអូខេហើយបងក៏អស់លទ្ធភាពជួយទាំងប៉ុណ្ណឹងណាបងខំប្រកាសផងបងឡាយផងគឺបានប៉ុណ្ណឹងហើយមានអីអរគុណទៅកាន់ពុកម៉ែបងប្អូនយើងគឺជាចុងក្រោយអរគុណដល់ fan ហើយពុកម៉ែបងប្អូនទាំងអស់ដែលគូរៃថាបកោខ្ញុំបាទហើយសូមពុកម៉ែបងប្អូនសុខភាពល្អទាំងអស់គ្នាបងបាទ